ម៉េចកណ្ហាញអួតគ្នាក្តាញ់ក្តាញ់ថាប្តីឯងធ្វើការ office ហ៎មកចាស់បានមកធ្វើការសំណងតែយើងវិញ មិនបានឪពុកក្មេកខ្ញុំហើយនឹងប្តីខ្ញុំមកធ្វើការសំណងបែបនេះគ្រាន់ប្តីខ្ញុំប្រាប់ខ្ញុំថាគាត់ធ្វើការ office ហី មើលមកយើងសួរមួយមើលហើយចេះខ្មាស់ខ្លួនឯងអត់ផងថ្ងៃដល់ប្រាប់គេក្តាញ់ក្តាញ់ថាប្តីខ្លួនឯងអ្នកមានតែអ្នកប្តីខ្លួនឯងជាអ្នកក្រអូឬមួយឯងធ្វើអញ្ចឹងចង់ជ័យលើយើងមែន ណែហែងកុំនិយាយចឹងមីប្រហែលជាគ្នាក៏មិនដឹងដែរឡូវមីហែងសាក់ទេទៅប្តីហែងមើលចង់ដឹងថាប្តីហែងនៅខកហែងដល់កាលទៀត ហ្នឹងហើយលិនចាំមើលគ្នាសាក់ទេទៅគាត់សិនមើល កូនណាកូនឯអ្នកក្រកូនឯអ្នកធ្វើបំណងក៏ហកប្រពន្ធថាអ្នកមានអីយើងអ្នកធ្វើបំណងអ្នកអត់ហ្នឹងណា ពុកអាពុកឯងកំតាន់អាមាត់ប្រពន្ធខ្ញុំមកគាត់ថាខំខ្ញុំអាឡូ ចាបងអូនចង់សួរថាបងឯងនៅណា អូឥឡូវហ្នឹងណាបងកំពុងនៅកន្លែង office អូនហើយបងកំពុងតែប្រជុំធ្វើការជាមួយមេមេ នៅ office អូបងនៅ office ហ៎ឥឡូវបងបាននៅភាសាបាយ ហើយអូនធ្វើដូចអត់ដឹងអញ្ចឹងណារាល់ថ្ងៃនេះនៅកន្លែងការងារបងសិតតែម្ហូបឆ្ងាញ់ឆ្ងាញ់មិនដែលម្ហូបអន់ទេអូន ចាបងអូនយល់ហើយប៉ុន្តែអូនចង់សួរបងឯងមួយការងារដែលបងឯងធ្វើរាល់ថ្ងៃហ្នឹងមានអារម្មណ៍ថាហត់ឬមួយក៏សម្ពាធថងណា មានឲ្យត្រូវពិបាកអូនរាល់ថ្ងៃនេះបងរស់នៅភ្នំពេញគឺនៅសិតតែម៉ាស៊ីនត្រជាក់បងខ្លាចតែឯងនៅសុកស្រែដែលរស់នៅពិបាកព្រោះវាក្តៅ ចាបងអូនយល់ហើយអូនចង់សួរបងឯងមកសំណួរពីរសំណួរហ្នឹងណាដោយសារតែបងឯងផ្ញើលុយអូនចាស់ ជាងរាល់ខែប៉ុន្តែបងឯងអត់ដែលមកលេងអូនសោះ តើពេលណាទៅបងឯងមកជួបជុំអូននៅស្រុកវិញ អារឿងជប់ជុំហ្នឹងណាចាំយើងជប់ជុំគ្នាពេលក្រោយអូនមិនខ្វះពេលព្រោះឥឡូវហ្នឹងណាគឺបងណាបំបុករើលុយអូនព្រោះប្រាក់ខែបងទាំងពាន់ទាំងពាន់ចុះបងផ្ញើអនឯងមួយខែ500អនឯងចាគ្រប់មែន ចាបងប៉ុណ្ណឹងបានសិនឯណាបង យើងស្អប់បំផុតនៅប្រុសក្រហើយមកប្រាប់ប្រពន្ធខ្លួនឯងថាជាអ្នកមានមើលយើងចង់សួរឯងមួយមើលតតែថ្ងៃមុខទៀតហើយនៅស្រឡាញ់ប្តីឯងទៀតអត់ ខ្ញុំស្រឡាញ់ស្វាមីខ្ញុំខ្លាំងណាស់គេគឺជាបុរសល្អនៅក្នុងចិត្តខ្ញុំតាំងពីខ្ញុំសម្រេចចិត្តរៀបការជាមួយនឹងគាត់សម្រេចចិត្តថារស់នៅជាមួយនឹងគាត់ខ្ញុំមិនដែលគិតថាថ្ងៃណាដែលខ្ញុំបោះបង់គាត់ចោលទេព្រោះតែគាត់ធ្វើគ្រប់យ៉ាងនេះគឺដើម្បីតែខ្ញុំខ្ញុំមិនដែលដឹងថាប្តីខ្ញុំលំបាកបែបនេះទេមិនថាថ្ងៃមុខខ្ញុំត្រូវលះបង់នៅអ្វីជួបអ្វីក៏ខ្ញុំមិនបោះបង់គាត់ដែរ គ្នាយកពីឯងគ្រប់យ៉ាងហើយឥឡូវហែងទៅរឹបដីឯង គ្នានឹងឲ្យគាត់ទៅប្រឈមមុខជាមួយគ្នាហើយឲ្យគាត់ទៅទទួលស្គាល់ថាខ្លួនឯងជាអ្នកក្រទោះបីគាត់ក្រយ៉ាងណាក៏មានគ្នាម្នាក់ដែលនៅស្រឡាញ់គាត់ លិនណាលិនមានលេខឃ្លីនេះអត់លេខឃ្លីបោះម៉ៃបៀឡាមកខ្ចីប្រើនេះមកនេះអស់លីងហ្នឹងអូខេចៃថាលេខឃ្លីហ្នឹងមានថាយកទេខ្លះលិន លេខឃ្លីហ្នឹងណាលៀបតបាត់ដុំពណ៌ក្រិនគ្រើមហើយជាពិសេសបាត់ក្លិនមកលៀបតែ3ថ្ងៃបាត់ក្លិនលៀប7ថ្ងៃគឺបាត់ដុំពណ៌តិចហ្មងបងប្អូននិយាយទៅល្អប្រើខ្លាំងមែនតើហ្មងចេញទៅក្រៅខ្ញុំលៀបតែលេខឃ្លីម៉ៃបេឡាមិនបាច់នឹងបានទាំងអស់ទេបងប្អូននិយាយទៅក៏អូបជាប់បាន24ម៉ោងហ្មងណា វ៉ាវ បងយូមិនបាយកុហកអូនអញ្ចឹងបាយប្រាប់អូនថាធ្វើការនៅ office ផ្ញើលុយ500ដុល្លារអូនជារៀងរាល់ខែទាំងដែលបងឯងធ្វើការងារពិបាកអញ្ចឹងមែនបាយកុហកអូនធ្វើអី បងអត់ចង់កុហកឯងទេមូលហេតុដែលបងកុហកឯងគឺដោយសារតែបងស្រឡាញ់ឯងព្រោះអីបងធ្លាប់សន្យាម្នាក់ឯងថាពេញមួយជីវិតនេះបងនឹងមើលថាឯងបានល្អប៉ុន្តែឥឡូវនេះគឺបងធ្វើអត់បានទេ មិនបាយនិយាយចឹងបងឯងធ្វើវាបានល្អហើយពាក្យថាប្តីប្រពន្ធណាគេមិនខ្វល់រឿងមានក្រឯងសំខាន់ណាឲ្យតែបងឯងមិនក្បត់អូនហើយរស់នៅជាមួយគ្នាមានក្តីសុខគឺគ្រប់គ្រាន់ហើយ បងជាមនុស្សមានសំណាងជាងគេដែលមានព្រមធ្វើគូ បងអាចប្រាប់អូនបានអត់មានហេតុផលអីដែលបងឯងធ្វើពិបាកម្នាក់ឯង ហេតុផលទី1គឺបងស្រឡាញ់អូនហេតុផលទី2បងក៏ពិតជាស្រឡាញ់អូនហេតុផលទី3បងពិតជាស្រឡាញ់អូនខ្លាំងណាស់ ស្រឡាញ់ខ្លាំងពេកមិនអាចនឹងពរវាច្បាំងជាមិនឲ្យអូនរងា មិនអាចបាត់គ្នាកាន់ដៃគ្នាឆ្លងវេលាយូរអង្វែងក្បែរគ្នាជា